គឺជាក្តាមថ្មសសដែលទៅតែលើកពីលបមកនៅខេត្តកំពតក្តាមនេះគឺថាធម្មជាតិ100%តែម្ដង នេះខ្ញុំមិនចាក់ធំធំច្រើនណា មានតំពគាធំធំមែនតើក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅរកគ្រឿងសមុទ្រហើយនឹងទៅស្គាល់ចំការតរេនធម្មជាតិដែលយើងអាចទៅទិញផ្ទាល់ដល់ចំការឬក៏យើងចង់ញ៉ាំជាប្រភេទបែប buffet តរេនក៏បានដែរតនអត់ធំប៉ុណ្្នឹងទេខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅញ៉ាំម្ហូប4មុខដែលផ្សំចេញពីគ្រឿងផ្សំគោលគឺផ្លែតរេនកំពតយើងតែម្ដងមានតាំងពីម្ហូបបែបដូចបុកតរេនផ្អែមដែលមានរសជាតិផ្អែមល្មមមកកំពតខាងនេះសម្បូរផ្លែឈើញ៉ាំមកបងប្អូនកុំឲ្យខាតពេលយូរទៅតាមដានទស្សនាវីដេអូពេញជាមួយនឹងខ្ញុំទាំងអស់គ្នាមកដល់កំពតគឺខ្ញុំបានមក check in គេងនៅកំសាន្តកំពត Resort ចិត្តមកគេងនៅនេះមែនតើដោយសារតែបន្ទប់ស្អាតបរិយាកាសល្អហើយសេវាកម្មគាត់គឺល្អមែនតើអង្គុយលេងបានមួយផ្លែតខាងគាត់ក៏មានជា welcome drink ដើម្បីមកទទួលយើងមកវគ្គនេះគឺខ្ញុំបានមកគេងនៅអាគារក្តាមតើបងប្អូនទាំងអស់គ្នាឥឡូវនេះយើងទៅមើលបន្ទប់ជាមួយនឹងខ្ញុំទាំងអស់គ្នាយើងគេងនៅអាគារក្តាមមកបន្ទប់យើងក៏មានរូបក្តាមដែរអញ្ចឹងឥឡូវយើងទៅមើលនៅពីខាងក្នុងម្ដងថាមានអីគេខ្លះ Tada, welcome to my room. ថ្ងៃនេះគឺខ្ញុំមកគេងនៅបន្ទប់ដែលមានគ្រែពីរហើយបើនិយាយពីបរិយាកាសនៅមុខបន្ទប់វិញគឺស្រឡះមែនតែនគ្រាន់តែបើកវាំងននមកគឺឃើញបរិយាកាសបែបធម្មជាតិមកហើយយើងក៏អាចមកអង្គុយលេងថតរូបជាមួយនឹងបរិយាកាសបែបធម្មជាតិមានខ្យល់ត្រជាក់ត្រជាក់អញ្ចឹងណាមើលផ្នែកខាងក្នុងវិញគឺមានទូកៅអៅហើយបើនិយាយពីបន្ទប់ទឹកក៏ធំទូលាយដែរ បានច្រើនណាស់អ្នកទាំងអស់គ្នាអើយធំធំម៉ែពូគាត់ទៅប្រមូលមកអើយបានច្រើនណាស់នេះខ្ញុំមិនចាក់ធំធំច្រើនណាមានទាំងពគាមានទាំងក្តាមហ្មងនេះ អ្នកទាំងអស់គ្នាដឹងថាក្តាមហ្នឹងគឺខ្ញុំបានមកពីណាអត់មាននៅណាឆ្ងាយទេអ្នកទាំងអស់គ្នានៅមុខអាគារក្តាមដែលខ្ញុំគេងហ្នឹងមកមិនមានតែក្តាមទេមានទាំងត្រីស្ពងទេអ្នកទាំងអស់គ្នាគ្រាន់តែនៅផែកផ្សេងប៉ុន្តែនៅក្នុង resort ហ្នឹងតែមួយទេមានអារម្មណ៍ថាប្លែកអារម្មណ៍មែនតើដែលខាង resort គាត់មានការរៀបចំបែបយើងចាប់ក្តាមចាប់អីអញ្ចឹងណាហើយផែកក្តាមដែលយើងចាប់ហ្នឹងគឺនៅដៃផែកជាមួយនឹងផែកធំហ្មងបងប្អូនទាំងអស់គ្នាហើយបើនិយាយពីទេសភាពនៅនេះគឺស្អាតមែនតើលក្ខណៈថាពណ៌ទៅដោយទឹកផែកហើយនឹងភ្នំខ្ញុំបានមកកំសាន្តកំពត resort លើកណាក៏ខ្ញុំអត់ខកបំណងដែរដោយសារតែគាត់បកកែរៀបចំមែនតើគាត់មានអីថ្មីរហូតអ្នកទាំងអស់គ្នាថ្ងៃនេះដែលខ្ញុំបានមកពេលល្ងាចហ្នឹងគឺគាត់មានការចាក់ប្រចាំងកូនតែពេលខ្ញុំឃើញ food tag នេះហើយខ្ញុំមានអារម្មណ៍ថា sweet មែនតើអ្នកទាំងអស់គ្នាម៉ាមីដែលគាត់យកកូនមកអង្គុយមើលកូនជាមួយគ្នាគាត់អង្គុយគៀកកកូនមើលទៅគឺថា food tag នេះ sweet មែនតើអ្នកទាំងអស់គ្នាគឺជាពេលដែលក្រុមគ្រួសារបានចំណាយពេលល្អៗជាមួយនឹងគ្នាមានអ៊ំពូមានយាយតាជាច្រើនដែលគាត់បានមកអង្គុយមើលកំដរកូនកូនកំដរចៅចៅគាត់មើលកូនជុំគ្នានិយាយទៅខ្ញុំអាចនិយាយបានថាខ្ញុំសរសើរម្ចាស់ resort ដែលគាត់បកកែរកអ្វីមួយដែលធ្វើឲ្យអ្នកដែលមកលេងនៅហ្នឹងគឺមានការជួបជុំគ្នាសប្បាយហ្មងជាពិសេសគឺអ្នកដែលមកលក្ខណៈក្រុមគ្រួសារ អ្នកទាំងអស់គ្នាយើងមកញ៉ាំអាហារពេល អញ្ចឹងបន្ទាប់ពីមើលកុនហើយហ្នឹងគឺខ្ញុំបានមកញ៉ាំអាហារពេលល្ងាចញ៉ាំនៅ resort ហ្នឹងហ្មងអ្នកទាំងអស់គ្នាអូថ្ងៃនេះគឺខ្ញុំបានកំងពគាទឹកភ្នែកជាមួយនឹងមឹកអំពងហើយបើនិយាយពីពគាទឹកភ្នែកនេះវិញបានដាក់ជាមួយនឹងក្រូចឆ្មាចូលបន្ថែមទៀតអូយជាតិជាតិខ្លាំងហ្មងអ្នកទាំងអស់គ្នាខាងនៅលើហ្នឹងគឺញ៉ាំគ្រឿងសមុទ្រហល់ហល់ហើយមេឃភ្លៀងទៀតអូយជាតិសាហាវកាត់ចូលមកដល់ថ្ងៃថ្មីអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំកំពុងតែធ្វើដំណើរទៅសំការតរេនសតបើសិនជាបងប្អូនទាំងអស់គ្នាចង់ទិញជាកញ្ចប់ buffet តរេនក៏បានបងប្អូនទាំងអស់គ្នាចង់ទៅទិញដល់ចំការក៏បានដែរនៅពេលដែលមកដល់ហ្នឹងគឺឃើញតរេនដែលគាត់តម្រៀបនៅលើតុរងចាំពួកយើងទាំងអស់គ្នាតែម្ដងហើយនេះគឺជាតរេនដែលនៅចំការនៅកំពតប៉ិតប៉ិតតែម្ដងបងប្អូនទាំងអស់គ្នាមុននឹងយើងមកភ្លក់រសជាតិតរេនឥឡូវនេះគឺខាង resort គាត់បានរៀបចំអ៊ំប្រុសម្នាក់ដែលគាត់ជាអ្នកមើលថែចំការផ្ទាល់គាត់បាននិយាយប្រាប់យើងពីប្រវត្តិនៃដើមតរេនពីប្រវត្តិនៃផ្លែតរេនក៏ដូចជាការដែលឲ្យយើងចេះមើលតរេនថាតរេនមួយណាគឺជាតរេនអោខៈតរេនមួយណាគឺជាតរេនម៉ាន់ថងក្នុងនឹងយើងក៏អាចសួរសំណួរគាត់បានដែរហើយខ្ញុំឃើញបងប្រុសម្នាក់គាត់សួរថាធ្វើម៉េចបានដាំតរេននៅមុខផ្ទះបានដោយសារតែគាត់ឃើញមានអ្នកដាំបានផលហ៎ដោយសារតែតរេននៅពេលដែលដាំគឺត្រូវការថែខ្លាំងណាស់ហើយពូក៏បានចែករំលែកថាគួរតែដាំធ្វើម៉េចដើម្បីឲ្យបានផលមានជាការចែករំលែកល្អល្អជាច្រើនទៀតដែរបើសិនជាបងប្អូនចង់ដឹងគឺបងប្អូនអាច contact ទៅកំពតកំសាន្ត resort ដើម្បីដឹងព័ត៌មានបន្ថែមទៀតឥឡូវនេះគឺក្រុមការងារខាងគាត់ក៏កំពុងតែទៅកាត់តរេនដើម្បីយកមកជូនអតិថិជនដែលបានទិញនៅកន្លែងផ្ទាល់តែម្ដងបងប្អូនដែលគាត់ទិញភ្លាមគាត់ញ៉ាំភ្លាមនៅចំការហ្នឹងក៏មានដែរបងប្អូនទាំងអស់គ្នាដោយសារតែទ្រាំអត់បានឈ្ងុយហើយរសជាតិឆ្ងាញ់ហ៎តែរបស់នេះគឺយើងបានមកឃើញដល់ចំការហ្មងថាជារបស់កំពតពិតពិតអញ្ចឹងទាំងខ្ញុំទាំងគេគឺចង់ភ្លក់រសជាតិមែនតើហើយបើថាបានមកញ៉ាំនៅក្នុងចការអញ្ចឹងទៀតគឺថាកាន់តែជាតិហ្មងបងប្អូនទាំងអស់គ្នាសម្រាប់តរេនដែលខ្ញុំកំពុងតែហែកនេះគឺជាតរេនទុំដើម ល្មួតឆ្ងាញ់តែរៀងទុំអ្នកទាំងអស់គ្នាគេថាល្មួតស្អិតឈ្ងុយ និយាយពីរសជាតិវិញគឺល្មួតហើយដាក់ចូលមាត់ទៅឡើងឆ្ងាញ់ហ្មងតែគ្រាន់តែរៀងទុំខ្លះចូលចិត្តញ៉ាំបែបឆប់ឆប់ដូចខ្ញុំបែបឆប់ឆប់យើងអាចសុំឲ្យគាត់យកឲ្យឆប់ឆប់ឲ្យបានប៉ុន្តែអានេះខ្ញុំចង់ភ្លក់រសជាតិបែបអាទុំណាអ្នកទាំងអស់គ្នាដែលជ្រុះពីដើមមកអញ្ចឹងរសជាតិគេគឺថាល្មួតផ្អែមហើយអត់ផ្អែមមុតដិតហ្មងទេគឺលក្ខណៈថាផ្អែមឆ្ងាញ់ណាអ្នកទាំងអស់គ្នាដែលសំខាន់ហ្នឹងគឺឈ្ងុយមានអារម្មណ៍ថាដាក់ចូលមាត់ទៅគឺក្លិនឈ្ងុយហ្មងតោះអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវហ្នឹងគឺយើងមកភ្លក់ម្ហូប4មុខដែលផ្សំចេញពីម៉ឺនុយទុរេនទាំងអស់គ្នាមួយហ្នឹងគឺភីហ្សាទុរេន ញ៉ាំមក ភីហ្សានេះគឺមានច្រើនមុខមែនតើអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំរៀងពិបាក detail ដោយសារតែខ្ញុំអត់សូវស្គាល់គ្រឿងអញ្ចឹងណាអញ្ចឹងឥឡូវនេះគឺខ្ញុំនឹងសុំបង chef គាត់នឹងជួយប្រាប់ថាតើនៅក្នុងភីហ្សានេះមានអីគេខ្លះ គឺភីសាទុរេនត្រីសាល់មុន asparagus អញ្ចឹងមានថាសោះរបស់ភីសាហ្នឹងយើងមានប្រើសោះពេញប៉ោះទៀតទេគឺយើងប្រើសោះចេញពីទុរេនអញ្ចឹងយើងមានទុរេនមានសណ្ដែកដីយើងលីងហ្នឹងហើយនឹងគ្រីមហ្នឹងយើងកិនវាជាមួយនឹងឈីស parmesan cheese ហ្នឹងកិនវាធ្វើជាសោះដើម្បីលាបទៅលើអាម្សៅភីសាយើងហ្នឹងហើយយើងដាក់ឈីសដាក់អីដាក់ត្រីសាល់មុន asparagus ដុតអញ្ចឹងមកបានមានបុកទុរេនបំពងស្រួយអញ្ចឹងមានថាទុរេននេះគឺយើងបេះពីចំការរបស់យើងហើយប៉ុន្តែយើងយកទុរេនខ្ចីមើលបុកខ្ចីលាយជាមួយបន្លែគ្រប់មុខមួយប៉ាទាក្រៀមអញ្ចឹងហើយមានមួយផ្នែកទៀតយើងបំពងបំពងឲ្យវាស្រួយដល់យើងហូបទៅមានអារម្មណ៍ថាស្រួយក្នុងមាត់ផងនេះផងអញ្ចឹងយើងអត់តឡន់បាទបាទ ស្ដាប់គាត់និយាយមិញឲ្យគួរឲ្យចង់ញ៉ាំមែនតើមើលអ្នកទាំងអស់គ្នានេះហឹមហឹមនេះបាទនិយាយអ្នកអស់ឆ្ងាញ់ប្លែកហើយគាត់យកទុរេនខ្ចីហ្នឹងមកបំពងវាប្លែកមែនតើហើយមកយើងដាក់មួយហ្នឹងគឺគ្រីមគឺគ្រីមនេះគឺគ្រីមយ៉ាហ្មងនេះ គេហៅថា French toast ជាមួយនឹងសោះទុរេនបាទសោះទុរេនយើងមានស្ករក្រហមយើងហ្នឹងយើងកូរវាជាមួយប៊ឺហ្នឹងឲ្យឡើងពងក្រង់ទៅពងក្រង់ហើយយើងដាក់ទុរេនចូលដាក់គ្រីមដាក់គ្រីមចូលមកចេញជាសោះទុរេនហើយជាមួយនឹងនំប៉័ងចៀនបាទបាទមួយនឹងគឺបាយដំណើបយើងខ្ចប់ជាជាមួយនឹងសាច់ទុរេនទុំហើយយើងប្រឡាក់ជាមួយកំទេចនំប៉័ងបំពងឲ្យវាស្រួយទៅហើយសោះវាសោះទុរេនសោះទុរេនរបស់យើងជាមួយនឹងសណ្តែកដីជាមួយនឹងសាច់ដូងកោសបាទហើយជាមួយនឹងខ្ទិះដូងបាទបាទអរគុណ អញ្ចឹងមនុយហ្នឹងមានតែខែទុរេនទេបង អឺខែទុរេនពេលច្រើនខែទុរេនបាទ អ្នកទាំងអស់គ្នានិយាយទៅទុរេននេះគឺយកមកពីចការខ្លួនឯងផ្ទាល់ហ្មងអ្នកទាំងអស់គ្នា បាទ ពិសេសមែនតើអរគុណបងអ្នកទាំងអស់គ្នាថ្ងៃនេះមិនមែនមានតែម្ហូបទុរេនទេណាសូម្បីតែ drink របស់យើងក៏ទុរេនដែរអញ្ចឹងឥឡូវខ្ញុំសូមឲ្យបងគាត់ជួយណែនាំបន្តិចថា drink របស់យើងហ្នឹងអីពិសេសអញ្ចឹងណាបង ជំរាបសួរអ្នកទាំងអស់គ្នានេះតើតើមួយទុរេនដែលយើងធ្វើចេញជាទុរេនបានពីរមុខទីមួយគឺជាទុរេន smoothie ដែលយើងមានជាទុរេន flavor of ទុរេនហើយនឹងតែទៅជាមួយនឹងយើងមាន coconut cream ហើយនឹង fresh milk together and have some syrup, and this one is the durian smoothie with the coffee. So we have the durian, only the durian, and with the coffee and the top up with the whipping cream. Yeah, it's like that. It's been អរគុ like that. ណបងអញ្ចឹងយើងមកភ្លក់ទាំងអស់គ្នាអ្នកទាំងអស់គ្នា មួយហ្នឹងបើសិនជាខ្ញុំញ៉ាំទៅគឺឆ្ងាញ់ញ៉ៃប៉ុន្តែនៅពេលដែលខ្ញុំបានស្ដាប់ chef ឬគាត់និយាយពីមួយដំណាក់កាលទៅមួយដំណាក់កាលទៀតគឺធ្វើឲ្យសប្បាយរីករាយនៅក្នុងការញ៉ាំដោយសារតែយើងដឹងពីរបៀបធ្វើខ្លះខ្លះហើយណាមួយទុរេនគឺជាទុរេនចំការខ្លួនឯងសម្រាប់អ្នកទាំងអស់គ្នាវិញបន្ទាប់ពីមើលវីដេអូមួយនេះហើយតើអ្នកទាំងអស់គ្នាចង់មកសាកអត់បើសិនជាចង់មកសាកអ្នកទាំងអស់គ្នាអាចមកសាកបាននៅកំសាន្តកំពតរីសតហើយវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាហើយពួកយើងចាំជួបគ្នាម្ដងទៀតនៅវីដេអូក្រោយ bye bye អ្នកទាំងអស់គ្នាអ្នកអត់ទាន់ follow ខ្ញុំកុំភ្លេចជួយ follow ខ្ញុំម្នាក់មួយផងណា។